លោកដូណាល់ត្រាំបានចេញពីមន្ទីរពេទ្យហើយដោយប្រឡយពាក្យមួយឃ្លាថាកុំខ្លាចខូវីដ-19ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃច័ន្ទនេះមកនៅវ៉ាស៊ីនតោនបានចាក់ចេញពីមន្ទីរពេទ្យសម្រាប់ព្យាបាលខូវីដ-19ហើយដោយជីកឧទ្ធម្ភាគចៈមួយគ្រឿងត្រឡប់ទៅសេតវិមានវិញនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃអង្គារទី6ខែតុលា2020លោកដូណាល់ត្រាំបានចេញពីមន្ទីរពេទ្យមួយដោយពាក់ម៉ាស់ហើយនៅពេលដែលអ្នកសារព័ត៌មានសួរថាតើមានមនុស្សប៉ុន្មាននាក់បានឆ្លងកូវីដ-19នៅឯសេតវិមានលោកត្រាំមិនបានឆ្លើយសំណួរនេះនោះទេដោយតបយ៉ាងខ្លីថាអរគុណអ្នកទាំងអស់គ្នាលោកត្រាំបានប្រកាសថាលោកនឹងចាក់ចេញពីមន្ទីរពេទ្យនៅព្រឹកថ្ងៃច័ន្ទសប្តាហ៍នេះគណៈបើតាមក្រុមគ្រូពេទ្យបច្ចុប្បន្នលោកប្រធានាធិបតីអាមេរិកមិនមានអាការៈក្តៅខ្លួននោះឡើយរីឯកម្រិតអុកស៊ីហ្សែននៅក្នុងឈាមក៏ត្រឡប់ទៅរកភាពធម្មតាវិញដែរថ្លែងនៅក្នុងសារព័ត៌មាននៅលើ Twitter លោកត្រាំបានគូបញ្ជាក់យ៉ាងដូចនេះថាយុទ្ធនាការឃោសនាបោះឆ្នោតនឹងចាប់ផ្ដើមឡើងវិញនៅពេលឆាប់ៗនេះព័ត៌មានคล้ายๆនៅតែមានការបង្ហាញការស្ទាបស្ទុកមតិคล้ายๆតែប៉ុណ្ណោះលោកត្រាំបន្ថែមថាពិតជាមានអារម្មណ៍ល្អណាស់កុំខ្លាច COVID-19 កុំបណ្ដោយឲ្យវាគ្រប់គ្រងជីវិតរបស់អ្នកនៅក្រោមរដ្ឋបាលត្រាំយើងបានអភិវឌ្ឍចំណេះដឹងនិងថ្នាំព្យាបាលដ៏អស្ចារ្យខ្ញុំមានអារម្មណ៍ល្អណាស់ល្អជាងកាលពី20ឆ្នាំមុនទៅទៀតគូបញ្ជាក់ដែលថាលោកដូណាល់ត្រាំនិងភរិយាត្រូវបានតេស្តវិជ្ជមានកូវីដ-19កាលពីថ្ងៃសុក្រសប្តាហ៍មុនតែជាងមួយខែតែប៉ុណ្ណោះមុនការបោះឆ្នោតប្រធានាធិបតីនៅថ្ងៃទី3ខែវិច្ឆិកាបានចូលមកដល់នោះការឆ្លងនេះបានបង្កឲ្យមានការព្រួយបារម្ភជាខ្លាំងពីសុខភាពរបស់លោកនិងការបោះឆ្នោតគណៈអ្នកជំនាញខ្លះបានយល់ថាលោកត្រាំកំពុងតែព្យាយាមតេទៀងយកប្រយោជន៍ពីការឆ្លងជំងឺកូវីដ-19ដែលជាផ្នែកមួយធ្វើឲ្យប្រជាប្រិយភាពរបស់លោកធ្លាក់ចុះយ៉ាងខ្លាំង។